បាទជម្រាបសួរប្រិមិត្តជាទីមេត្រីតារាចម្រៀងស្រី5រូបធ្លាប់តែស្គាល់ឈ្មោះក្នុងសិល្បៈតែដឹងឈ្មោះពិតពីរោះពីរោះខ្លាំងណាស់នៅក្នុងវិស័យសិល្បៈដោយដែលមហាជនធ្លាប់បានដឹងខ្លះមកហើយថាសិល្បករសិល្បករនីមួយចំនួនបានចាប់ផ្ដើមចូលប្រឡូកក្នុងវិថីមួយនេះដោយបានប្រើប្រាស់ឈ្មោះកំណើតរបស់ខ្លួនហើយក៏មានអ្នកខ្លះទៀតបានបដូរឈ្មោះដើម្បីឲ្យស្ដាប់ទៅពីរោះតាក់ទាញងាយចងចាំនិងទទួលបាននូវការចាប់អារម្មណ៍ពីមហាជនអ្នកគ្រប់គ្រងផងដែរបាទខាងក្រោមនេះគឺជាតារាចម្រៀងស្រីចំនួន5រូបដែលបានបដូរឈ្មោះពេលចូលប្រឡូកនៅក្នុងវិថីសិល្បៈបាទសូមក្រុមអញ្ជើញប្រិមិត្តមកតាមដានជាមួយនឹងចម្បាដូចតទៅបាទតារាចម្រៀងទី1គឺអ្នកនាងពេជ្រសុភាបាទគឺជាឈ្មោះដែលបានបដូរក្រោយពីតារាចម្រៀងរូបនេះបានចូលប្រឡូកនៅក្នុងវិស័យសិល្បៈដំបូងក្នុងផលិតកម្មរស្មីហងមាសប៉ុន្តែឈ្មោះពិតរបស់តារាចម្រៀងរូបនេះគឺឈ្មោះស៊ូសោភាបាទតារាចម្រៀងទី2គឺឈ្មោះលីអ៊ីវ៉ាធីណាបាទគឺជាឈ្មោះដែលបានស្គាល់នៅក្នុងវិស័យសិល្បៈយ៉ាងណាមិញតារាស្រីរូបនេះនៅខាងក្រៅត្រូវបានគេហៅឈ្មោះថាលីធីងបាទទី3គឺតារាចម្រៀងអ៊ីវ៉ាគឺជាឈ្មោះនៅក្នុងវិស័យសិល្បៈរបស់តារាចម្រៀងរូបនេះដោយមហាជនក៏ធ្លាប់បានដឹងហើយថាឈ្មោះពិតរបស់នាងគឺឈ្មោះខិនស្រីនាតបាទទី4គឺអេននីសាមគឺជាឈ្មោះដែលត្រូវបានបដូរបន្ទាប់ពីតារាស្រីរូបនេះคล้ายទៅជាតារាចម្រៀងប្រចាំផលិតកម្មថោនឈ្មោះពិតរបស់នាងគឺឈ្មោះថនសុគន្ធធារីបាទចំពោះតារាចម្រៀងមួយទៀតគឺឈ្មោះតាក់ម៉ាបាទគឺជាឈ្មោះត្រូវបានគេហៅបន្ទាប់ពីតារាចម្រៀងរូបនេះចូលប្រឡូកនៅក្នុងវិស័យសិល្បៈបាទក្នុងនោះមហាជនបានដឹងថានាងគឺជាប្អូនជីដូនមួយរបស់លោកណប់អាយរិទ្ធដែលមានឈ្មោះពិតថាណប់មូនីសោម៉ាបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាឈ្មោះហៅក្រៅរបស់តារាចម្រៀងស្រីទាំង5រូបបាទនៅក្នុងប្រទេសកម្ពុជាយើង